កងទ័ពអាកាសថៃបានជ្រើសរើសប្រព័ន្ធការពារដែនអាកាសនិងមីស៊ីលបារ៉ាក់ MX ពីក្រុមហ៊ុនឧស្សាហកម្មអវកាសអ៊ីស្រាអែល IAI ដែលជាផ្នែកមួយនៃផែនការរបស់ខ្លួនក្នុងការធ្វើឲ្យប្រសើរឡើងនូវការការពារមូលដ្ឋានជាតិក្រោមកម្មវិធីប្រព័ន្ធការពាររួមបញ្ចូលគ្នា IADS របស់ខ្លួនកិច្ចសន្យាផ្គត់ផ្គង់នេះដែលមានតម្លៃ $3,444 លានបាតប្រហែល100 ជីលានដុល្លាររួមមានអង្គភាព Barak MX ពេញលេញមួយដែលធ្វើឲ្យវាក្លាយជាទ្រព្យសម្បត្តិការពារដែនអាកាសទំនើបបំផុតនៅក្នុងឃ្លាំងអាវុធរបស់ប្រទេសថៃរហូតមកដល់បច្ចុប្បន្នយោងតាមការប្រកាសជាផ្លូវការប្រព័ន្ធ Barak MX ត្រូវបានជ្រើសរើសដើម្បីទប់ទល់នឹងការគំរាមកំហែងតាមផ្លូវអាកាសដែលកំពុងវិវត្តរួមទាំងយន្តហោះគ្មានមនុស្សបើកនិងមីស៊ីលរយៈចម្ងាយឆ្ងាយប្រព័ន្ធការពាររយៈកម្ពស់ខ្ពស់ទៅមធ្យមនិងជំនួសសមត្ថភាពចាស់ៗនិងបង្កើនការការពារច្រើនស្រទាប់សម្រាប់ទីតាំងយុទ្ធសាស្ត្រសំខាន់ៗប្រព័ន្ធ Barak MX ដែលបង្កើតឡើងដោយ IAI គឺជាប្រព័ន្ធការពារដែនអាកាសនិងមីស៊ីលម៉ូឌូលដែលផ្ដោតទៅលើបណ្ដាញដែលមានសមត្ថភាពស្ទាក់ចាប់ការគំរាមកំហែងទីច្រើនប្រភេទចាប់ពីយន្តហោះនិងឧទ្ធកភាពចក្ររហូតដល់មីស៊ីលកំរែងយន្តហោះគ្មានមនុស្សបើកនិងសូម្បីតែមីស៊ីលប្លង់អន្តរទ្វីបប្រព័ន្ធនេះត្រូវបានសាកល្បងកម្លាំងសមរភូមិក្នុងអំឡុងពេលប្រតិបត្តិការ Rising Lion របស់អ៊ីស្រាអែលនៅខែមិថុនាជាកន្លែងដែលវាបានស្ទាក់ចាប់ការវាយប្រហារដោយមីស៊ីលរបស់អ៊ីរ៉ង់ដោយជោគជ័យនៅក្នុងសេចក្តីថ្លែងការណ៍មួយកងទ័ពអាកាសភូមិន្ទថៃបាននិយាយថាការទិញយកនេះឆ្លុះបញ្ចាំងនៅរូបវិធីមួយសកម្មដើម្បីធានាសន្តិសុខជាតិប្រឆាំងនឹងការគំរាមកំហែងផ្លូវអាកាសទំនើបកងទ័ពអាកាសត្រូវតែត្រៀមខ្លួនសម្រាប់ការគំរាមកំហែងនាពេលអនាគតដោយការទិញយកប្រព័ន្ធអាវុធទំនើបដើម្បីបង្កើនការការពារផ្លូវអាកាសដែលបច្ចុប្បន្នកំពុងប្រឈមមុខនឹងដែនកំណត់ក្នុងការដោះស្រាយនឹងការគំរាមកំហែងដែលកំពុងលេចជារូបរាងប្រកបដោយប្រសិទ្ធភាពការសម្រេចចិត្តរបស់ប្រទេសថៃក្នុងការវិនិយោគនៅប្រព័ន្ធ HIMARS ដែលមានអត្ថន័យការពារផ្លូវអាកាសខ្ពស់ទៅមធ្យមកាត់ឡើងចំពេលមានការព្រួយបារម្ភកាន់តែខ្លាំងឡើងនៅក្នុងតំបន់រដ្ឋជិតខាងដូចជាកម្ពុជានិងមីយ៉ាន់ម៉ាកំពុងដាក់ពង្រាយទ្រព្យសម្បត្តិវាយប្រហាររយៈចម្ងាយឆ្ងាយរួមទាំងប្រព័ន្ធ Rocket P8L3 របស់ប្រទេសចិន130គីឡូម៉ែត្រនិងមីស៊ីលប្លង់ថ្នាក់ស្កុតរបស់កូរ៉េខាងជើង300ដល់700គីឡូម៉ែត្រការរីករាលដាលនៃយន្តហោះគ្មានមនុស្សបើកគ្រាប់រំសេកនិងមីស៊ីលកំរែងមានល្បឿនទាន់កាន់តែបង្កើនទម្រើការសម្រាប់ដំណោះស្រាយស្ទាក់ចាប់ដែលអាចទុកចិត្តបានកងទ័ពជើងគោកនិងកងទ័ពជើងនឹកភូមិន្ទថៃក៏បានរាយការណ៍ថាកំពុងវាយតម្លៃប្រព័ន្ធ Barak MX សម្រាប់ការទិញយកในពេលអនាគតដែលអាចពង្រីកប្រើប្រាស់របស់វានៅទូទាំងសេវាដើម្បីផ្ដល់បណ្ដាញការពារផ្លូវអាកាសប្រតិបត្តិការរួមគ្នាជាមួយ